គោរពជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទបានធ្វើដំណើរតាមដងផ្លូវពីរាជធានីភ្នំពេញឆ្ពោះទៅកាន់ខេត្តឧត្តរមានជ័យដោយយើងបានឆ្លងកាត់ខេត្តកណ្ដាលខេត្តកំពង់ចាមខេត្តកំពង់ធំខេត្តសៀមរាបយ៉ាងណាខ្ញុំសូមនិទានរឿងសាវកខុងជឺដាក់បញ្ចូលនៅក្នុងខ្សែវីដេអូនៃការធ្វើដំណើរមួយនេះសូមរីករាយស្ដាប់ដូចតទៅខុងជឺតភាគ2នៅពេលដែលឃើញគ្រូកាត់ចិត្តបានស៊ីឡូធូទ្រូងខ្សាកហើយក៏នាំគ្រូចាក់ចេញពីរថឡូទាំងទឹកចិត្តសប្បាយរីករាយដោយខុងជឺមាននិស្ស័យជាកវីផងនៅពេលដែលលោកងាកក្រោយមើលទៅក្រុងដែលឃ្លាតកាន់តែឆ្ងាយទៅហើយលោកក៏សូត្រនៅកំណាព្យបែបនេះទោះជាមនុស្សត្រឹមត្រូវខ្ពង់ខ្ពស់ក៏ដោយក៏នៅតែចាញ់មាត់ស្រីរូបល្អសុំចោះចាញ់ពាក្យសម្ដីផ្អែមល្ហែមប្រឡោមសុំនេះនោះរបស់ស្រីរូបល្អវាធ្វើឲ្យមនុស្សអន្តរធានបាត់បង់ជីវិតក៏មានតែជៀសចេញឲ្យឆ្ងាយរូបខ្ញុំតោងតែរស់ដោយស្ងប់ស្ងាត់ក្នុងមួយជីវិតនេះពីពេលនោះមកដំណើរជីវិតដ៏ក្រៀមក្រំវែងអន្លាយនៃខុងជឺបានចាប់ផ្ដើមខ្ញុំមានចម្ងល់មួយចម្ងល់នេះមានឡើងតាំងពីខ្ញុំនៅជាកុមារឥឡូវទោះខ្ញុំខ្លាចជាមនុស្សពេញវ័យហើយក្តីជាមនុស្សចាស់ហើយក្តីក៏ខ្ញុំនៅតែឆ្ងល់នៅតែមិនអាចយល់បានរឿងនេះមើលទៅនរណាម្នាក់ក៏ដូចជាមិនចេះសង្ស័យសោះអីចឹងគឺជាការពិតដែលមាននៅគ្រប់ទីកន្លែងមនុស្សធ្វើអំពើបាបវាទៅជាមានបានទៅជារុងរឿងរីឯអ្នកធ្វើអំពើល្អអំពើយុត្តិធម៌ត្រូវគេធ្វើទារុណកម្មនៅពេលដែលរំលឹកពីការពិតនេះម្ដងស៊ីឡូសោកសង្រេងឈឺចុកសាទ្រូងហេតុអ្វីមនុស្សជាច្រើននិយាយថាអ្នកដែលប្រព្រឹត្តអំពើបាបវាបានតែមួយពេលទេចុងបញ្ចប់វានឹងទទួលនៅផលកម្មវានឹងទទួលនៅផលនៃកម្មដែលវាបានធ្វើមែនហើយមិនអត់ទេមនុស្សអាក្រក់ដែលរលត់រលាយដោយទទួលផលកម្មតនហន់ប៉ុន្តែខ្ញុំមិនទាន់ដែលឮថាមានលោកអ្នកដែលល្អប្រសើរទទួលនៅជោគជ័យធំជាកំពូលនៅឡើយទេនៅសម័យដើមយើងមិនដឹងក៏មិនដឹងតែសម័យនេះគឺសឹងតែមិនដែលឃើញសោះតើមកពីអ្វីចំពោះកុមារដែលធំតែមៀតឈ្មោះស៊ីឡូនេះគេមិនអាចទ្រាំបាននឹងការពិតនេះឡើយទោះជាខឹងតតែចេញភ្លើងឆេះចក្រវាលទៅទៀតក៏កំហឹងនោះមិនគ្រប់គ្រាន់ដែរស៊ីឡូសឹងតែតន្ទ្រាំជើងស្រែកសួរទៅមេឃទៅព្រះអិនព្រះព្រំទេវតាថាតើមួយថ្ងៃលោកអង្គុយធ្វើអ្វីគិតពីអ្វីមើលទៅអ្វីប្រសិនបើវាសនានេះព្រំលិខិតនេះចេញបញ្ជាពីលើមេឃមកមេឃជាអ្នកបង្កើតវាមកមែនខ្ញុំចង់តែតវ៉ាយ៉ាងមុតមុតចំពោះមេឃពីព្រោះអ្នកឯងមិនបានបែងចែកមនុស្សនិងសត្វឲ្យដាច់ស្រេចពីគ្នាហើយមិនបានបែងចែកល្អឲ្យដាច់ពីអាក្រក់យុត្តិធម៌ពីអយុត្តិធម៌ចង់បញ្ចប់វាជាការកំណត់ជាបណ្ដោះអាសន្នរបស់មនុស្សតែប៉ុណ្ណោះស៊ីឡូបានយកបញ្ហានេះទៅពិគ្រោះជាមួយនឹងគ្រូតែគ្រូឆ្លើយមកវិញដដែលតែម្យ៉ាងដោយការពន្យល់ពីសុភមង្គលពិតរបស់មនុស្សនៅចំពោះមុខគ្រូស៊ីឡូមានអារម្មណ៍ដូចជាយល់ប៉ុន្តែលុះចេញពីមុខគ្រូហើយមកអង្គុយគិតម្នាក់ឯងក៏តាំងមិនសុខមិនសាប់ចិត្តទៀតគេខំប្រឹងបកស្រាយយ៉ាងលំបាកពីអ្វីដែលហៅថាសុភមង្គលតែនៅតែមិនអាចទទួលយកបានប្រសិនបើនរណាម្នាក់មើលទៅហើយសុខចិត្តយល់ស្របព្រមទទួលព្រោះសុភមង្គលនោះធ្លាក់ទៅលើអ្នកដែលបានប្រព្រឹត្តល្អនោះទៅខ្ញុំលែងមានចិត្តក្តៅក្រហាយតែបើនៅតែបែបហ្នឹងគ្មានស្អីគួរឲ្យរមនាចិត្តសោះឡើយស៊ីឡូមានការមិនពេញចិត្តចំពោះព្រេងវាសនាឬព្រំលិខិតនេះគឺដោយសារតែអាណិតគ្រូដែលជាមនុស្សចេះដឹងមានសមត្ថភាពខ្ពស់តែមិនដែលមានឱកាសបានប្រើប្រាស់សមត្ថភាពនោះដោយយុត្តិធម៌ឡើយមនុស្សដែលមានទេពកោសល្យដែលសឹងតែមិនអាចជឿបានថាជាមនុស្សលោកដែលរស់នៅស្ថានមនុស្សមានសីលធម៌ដ៏ខ្ពង់ខ្ពស់ដូចលោកគ្រូហេតុអ្វីបានជាត្រូវមករងទុក្ខវេទនាយ៉ាងនេះជីវិតគ្រួសារក៏អភ័ព្វដល់ចាស់កោងខ្នងបែបនេះហើយហេតុអ្វីក៏បានជាត្រូវមកអភ័ព្វដើរផ្សងព្រេងរស័ព្ទអណ្ដែតដូចចចកកណ្ដាលមហាសាគរយ៉ាងនឹងទៀតពេលយប់ខុងជឺមិនសម្រាកទេលោកនិយាយតិចតែឯងថាសត្វហង្សម្ដេចក៏អ្នកមិនហើយចុះពីមេឃមកទៀតមកពីក្នុងទន្លេលឿងមិនក៏លែងឃើញសត្វអណ្ដើកទូលកំពីធរមានគូផែនទីដែលបង្ហាញពីអច្ឆរិយៈចេញមកទៀតបើតែយ៉ាងនេះខ្ញុំគ្មានកម្លាំងចិត្តនឹងរស់ទេនេះជាទីបញ្ចប់ហើយទីដឹងនៅក្នុងរឿងនិទានបុរាណចិនគេនិយាយថានៅពេលដែលហង្សហោះចុះពីស្ថានសួគ៌មកហើយអណ្ដើកចេញពីទន្លេលឿងមកដោយពុនមកជាមួយនៅសាស្ត្រាអច្ឆរិយៈពេលនោះ
នឹងមានអ្នកមានបនចោះមកគ្រប់គ្រងផែនដីស៊ីឡូឬគ្រូសោកសង្រេងក៏មិនអាចទប់ទឹកភ្នែកឲ្យហូរធ្លាក់មកបានឡើយខុងជឺនិយាយដោយមនោសញ្ចេតនាគិតទៅប្រជាជនទូទៅតែស៊ីឡូយំសំដៅទៅគ្រូតែម្នាក់មិនមែនគិតទៅប្រជាជនដែលរស់នៅក្រោមមេឃលើដីទាំងពួងឡើយ